ះរង្វាន់ពីបារីលុនដុនដែលជាបារីមានគុណភាពកម្រិតអន្តរជាតិទិញបារីលុនដុននៅថ្ងៃនេះសូមកុំភ្លេចពិនិត្យមើលរង្វាន់នៅក្នុងកម្រិតកញ្ចប់បារីនោះលោកអ្នកអាចនឹងឈ្នះរង្វាន់ជាទឹកប្រាក់ដល់ទៅ5ដុល្លារភ្លាមភ្លាមមានរង្វាន់ជាទឹកប្រាក់សុទ្ធសរុបទាំងអស់ជាង 37,500 ដុល្លារនិងមានរង្វាន់ជាបារីលុនដុនដ៏ច្រើនសម្បើមទៀតដែលនឹងត្រូវឈ្នះភ្លាមភ្លាមដល់ពេលវេលាដែលលោកអ្នកត្រូវរីករាយជាមួយបារីលុនដុនLondon, nom mà nơi kiếp sọc sài nơi chìm.